គូមិត្តភាពអន្តរជាតិគុនខ្មែរកម្ពុជាប៉ះជាមួយនឹងកីឡាករអ៊ីរ៉ង់អូយយចូលមកមិនបាច់និយាយច្រើនទេបាទគេថាបាទខ្លាំងទៅខាងបាទទាត់ខាងបាទរបស់ធាក់មួយទៀតសងមកវិញរបស់បាទ Aiden Sadeghi គាត់ជើងក្រោមតដៃកែងមួយរបស់សាដេគីបាទគ្រាគ្នាជាប់គ្រាគ្នាជាប់គ្រាជាប់ក៏លោកអញ្ញាកណ្ដាលបាទបំបែកទាត់ជើងក្រោមមួយរបស់រវីបលទាត់ស្ដាំមកទៀតហើយកូយតែបាញ់ទៅពីសាដេគីបាទសាដេគីនេះក៏មិនធម្មតាដែរអើដៃជើងបាទរឹងមាំបាទចាប់គ្រាជាប់គ្រាគ្រាជង្គង់អេបាទអធិស្ឋានបាទស្មារតីជាអ្នកកីឡាបាទលោកកញ្ញាកណ្ដាលបាទប្រាប់ថាឲ្យស្ដាប់ស្ដាប់អត់ស្ដាប់ប្រយ័ត្នបាទបាទកុំចង់ចំណេញបាទតិចតួចតិចតួចកុំចង់ចំណេញប្រយ័ត្នខាតបាទអូយយបាទក្បាច់ពិសេសរបស់រិទ្ធវិបុលបាទទាត់ស្ដាំបាទកែងបកបាទមាត់ឆ្វេងស្ដាំរបស់បាទអៃដិនសាឡូគីកែងមកវិញបាទរបស់បាទរិទ្ធវិបុលបាទប្រយ័ត្នបាទរិទ្ធវិបុលប្រយ័ត្នបាទប្រយ័ត្នប្រយែងទាត់ជើងក្រោមជួយស្ដាំទាត់មួយទៀតរបស់សាឌីគីទាត់ឆ្វេងរបស់វិបុលមិនត្រូវ ទាត់ជើងក្រោមបាទបាត់ឆ្វេងស្ដាំរបស់អៃដានសាឌីគីអូយចូលដល់ដៃល្អមែនទែនបាទឆ្វេងស្ដាំរបស់សាឌីគីអោបគ្រាជាប់គ្រាជង្គង់មួយចាក់របស់បាទរិទ្ធវិបុលអៃដានសាឌីគីនេះបាទរហ័សមែនទែនបទពិសោធន៍12ដងបាទតែរហ័សបាទកម្លាំងល្អបាទលើចូលដល់ដៃកាត់មួយរបស់បាទរិទ្ធវិបុលបាទគ្រុះកៃមួយទៀតជង្គង់របស់រិទ្ធវិបុល បាទសេរីសេរីជង្គង់ទៅរបស់រិទ្ធិបុលបាទប៉ុន្តែត្រូវបានលោកអញ្ញកដាលបំបែកមកកដាលទាត់ស្ដាំមួយរបស់សេរីគីជង្គង់របស់រិទ្ធិបុលបាទកាច់គ្រាកាច់គ្រាជង្គង់ឆ្វេងរបស់រិទ្ធិបុលអូយឥឡូវនេះបាទលោកជង្គង់ហោះតែម្ដងមកពីបាទរិទ្ធិបុលបាទអៃដិនសាឌីគីកិច្ចហើយបាទកិច្ចហើយអូយអៃដិនសាឌីគីកែងបងទៅរបស់អៃដិនសាឌីគីមាត់ឆ្វេងស្ដាំអោបគ្រាជាប់បាទគ្រាសាថ្មីកែងរូរបស់រិទ្ធិបុលជង្គង់របស់រិទ្ធិបុលបាទទាញមកទាញមកម្ដងលោកអញ្ញាកដាលបាទគ្រាមកសិនបាទគ្រាសិនបាទកែងបងទៅក៏មិនត្រូវពីរិទ្ធិបុល ទាត់ស្ដាំមួយរបស់រិទ្ធិបុលទាត់ស្ដាំមកចាប់ជើងជាប់បែកជើងក្រោមរួលបាទអៃដិនសាដេគីអូយបាទប្រហែលមិនបានទេរិទ្ធិបុលក៏ដូចគ្នាបាទជង្គង់មួយរបស់រិទ្ធិបុលដើរចូលជាបន្តកែងបុកមួយរបស់សាដេគីកែងអូយបាទកែងបរបស់អៃដិនសាដេគីពេញតែម្ដងបាទតែរិទ្ធិបុលលាក់សារចំហជង្គង់មួយរបស់រិទ្ធិបុលដែលវាយជាបន្តពីរិទ្ធិបុលដើរចូលបាទទាត់មួយមក